នៃគឺជាព្រះច័ន្ទកំពុងតែចរលីលាបញ្ចេញរស្មីលើផែនដីផុសធាក្របដណ្ដប់ទៅដោយពន្លឺដ៏ស្រទន់នាថ្ងៃ15កើតខែពិសាឆ្នាំមាសញ្ញបញ្ចស័កពុទ្ធស័ក2557ត្រូវនៅថ្ងៃទី13ថ្ងៃអង្គារខែឧសភាឆ្នាំ2014ក្នុងពេលវេលានេះដែរញាតិញោមជាពុទ្ធបរិស័ទព្រមទាំងព្រះសង្ឃករណាគ្រប់ព្រះអង្គក្នុងមណ្ឌបនៃព្រះពុទ្ធសាសនាគ្រប់មណ្ឌលទាំងអស់បានប្រពន្ធធ្វើនៅកម្មវិធីវិសាខបូជានេះដើម្បីប្រពន្ធនឹកដល់គុណោបការៈរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលជាថ្ងៃមួយដ៏អ្នកខត្តឫកដ៏អត់ដងអត់ដំស្គមស្កើនក្នុងវិស័យនៃព្រះពុទ្ធសាសនាពុទ្ធបរិស័ទពុទ្ធមាមិកជនគ្រប់មជ្ឈដ្ឋានទាំងអស់ទូទាំងប្រទេសដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាឲ្យតែដល់ថ្ងៃវិសាខបូជានេះបានឈប់សម្រាកពីកិច្ចការផ្សេងផ្សេងចូលរួមធ្វើទានរក្សាសិលចម្រើននិព្វាននីដើម្បីសន្សំនៅមហាកុសលផលបុណ្យទៅតាមឧបនិស្ស័យរៀងរៀងខ្លួនក្នុងនោះផងដែរវត្តព្រះពន្លាក្នុងឱកាសពេលវេលានេះបានចូលរួមប្រារព្ធធ្វើនៅវិសាខបូជាជារៀងរាល់ឆ្នាំមានការថ្វាយប្រទីបនៅមណ្ឌលពោធិព្រឹកនេះដែលដឹកនាំប្រធមប្រធានដោយគ្រូចៅអធិការរៃវិមលនិងព្រះគ្រូធម្មវាទោម៉ៅសុផលជាប្រធមប្រធាននៅក្នុងកម្មវិធីវិសាខបូជានាពេលនេះបុណ្យវិសាខបូជាគឺធ្វើដើម្បីរំលឹកដល់គុណូបការៈរបស់ព្រះសម្មាសម្ពុទ្ធមានជាចំណុចរហូតដល់ទៅ3ធំធំគឺទី1គឺរំលឹកទៅដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់បានប្រសូតនៅថ្ងៃពិសាខពេញបរមីនេះដែរចំណែកចំណុចទី2គឺរំលឹកនឹកឃើញទៅដល់កន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បដិបត្តិនៅធម៌ស្វែងរកនៅមោក្ខធម៌គឺការត្រាស់ដឹងជាញ្ញធម៌ដ៏ប្រសើរគឺបានសម្រេចនៅធម៌ដ៏អស្ចារ្យគឺការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃពិសាខពេញបរមីថ្ងៃនេះដែរអ្នកខត្តឫកដ៏អត់ដងអត់ដំផ្គុំថ្កើងនៅក្នុងវិស័យព្រះពុទ្ធសាសនានេះបានផ្សារសាច់ផ្សារឈាមប្រជាពលរដ្ឋខ្មែរក៏ដូចជាជនបរទេសនានាដែលកាន់នៅព្រះពុទ្ធសាសនាបានរលឹកនឹកឃើញនៅគុណូបការៈដ៏អស្ចារ្យនេះបាននាំគ្នាធ្វើនៅកម្មវិធីនេះដើម្បីរំលឹកនឹងបានបុណ្យមហាកុសលរៀងរៀងខ្លួនចំណុចទី3គឺរំលឹកនឹកឃើញទៅដល់កាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានចូលបរិនិព្វានក្នុងថ្ងៃពិសាខពេញបរមីនេះផងដែរញាតិញោមពុទ្ធបរិស័ទប្រុសស្រីករណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈព្រះពុទ្ធសាសនាបានព្រានប្រដៅឲ្យមនុស្សលោកបដិបត្តិនៅធម៌សិក្សានៅធម៌យល់អំពីហេតុផលពិតនៅក្នុងជីវិតកិច្ចឆោមនុស្សបដិលាភោការកើតឡើងនៃព្រះពុទ្ធទាំងឡាយជាការក្រនេះហើយគឺជាភពសំណាងរបស់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់ករណាគ្រប់ព្រះអង្គបានកើតមកតាន់នៅក្នុងវិស័យព្រះពុទ្ធសាសនាបានគោរពជឿបដិបត្តិនៅក្នុងព្រះធម៌វិន័យព្រះជិនស្រីដ៏ឧត្តមឧត្តមដើម្បីជាការសន្សំនៅពូជមហាកុសលតម្កល់ចេតនាឲ្យផុតចាកអំពីអំពើអកុសលទាំងឡាយទាំងពួង
ការបានកើតមកជាមនុស្សក៏គឺបានដោយអំណាចនៃមហាកុសលដែលខ្លួនបានសាងសន្សំពីអតីតជាតិមកដូច្នេះជីវិតដែលត្រូវបដិបត្តិតទៅមុខគឺការសាងសន្សំនៅសេចក្តីល្អបន្ថែមគឺជាពូជសម្រាប់ជាទេវតាមេព្រំប្រអិនគឺអាស្រ័យនៅក្នុងវិស័យព្រះពុទ្ធសាសនាគោរពជឿតែអំពើល្អធ្វើតែអំពើល្អវិសាខបូជាមានឫកពីដសែនល្អនេះប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទូទាំងប្រទេសបាននិយមពេញចិត្តធ្វើនៅវិសាខបូជានេះដោយចិត្តរីករាយដែលជាបុណ្យធំនៅក្នុងព្រះពុទ្ធសាសនាផងដែលរដ្ឋកម្ពុជាបានអនុញ្ញាតឲ្យមន្ត្រីរាជការគោរពបូជាទៅតាមសទ្ធានិងជំនឿរបស់ខ្លួនអត់មានខិតខាំងសិទ្ធិនៃការគោរពបូជានោះទេដូច្នេះហើយទើបបុណ្យវិសាខបូជាក៏ដូចជាមេឃបូជាចាត់ទុកថាជាបុណ្យជាតិដ៏ធំនៅក្នុងកម្ពុជារដ្ឋឥឡូវនេះព្រះច័ន្ទក៏កំពុងចុះលីលាកណ្ដាលអាកាសស្វេហាបញ្ចេញនូវរស្មីដ៏ស្រទន់គ្របដណ្ដប់ទៅលើផែនភូសុធាដ៏ត្រជាក់គួរគយគន់នឹងការជ្រះថ្លាការអត្ថាបាយរបស់ខ្ញុំប្រការណាភិក្ខុចុតបញ្ញោហូនសំអូនសូមធ្វើការអភ័យទោសចំពោះប្រិយមិត្តបងប្អូនករណាញាតិញោមទាំងអស់ត្រង់ចំណុចណាដែលការធ្វើទៅមិនសមស្របមិនត្រូវចំណុចនៃកម្មវិធីបុណ្យនេះសង្ឃឹមទៅញាតិញោមករណាទាំងអស់មេត្តាអធ្យាស្រ័យនិងអភ័យទោសដល់ខ្ញុំព្រះអង្គដើម្បីបានជាការសាងសមសេចក្តីល្អរួមគ្នាតទៅទៀតជាកិច្ចបញ្ចប់នៅក្នុងពេលរាត្រីដ៏ត្រជាក់មនោរម្យនេះសូមប្រសិទ្ធិពរជ័យសិរីបបោមហាប្រសាវិបុលសុខគ្រប់ប្រការចំពោះព្រះធារានុធរៈគ្រប់ព្រះអង្គនៅក្នុងវត្តរាជនិវេសនារាមព្រះពលាទាំងអស់ហើយបានជួបតែសេចក្តីសុខសេចក្តីចម្រើនកាន់ប្រយោជន៍គ្រប់ប្រការកបីគ្លៀងឃ្លាតជាបការៈដតីឡាយសូមអនុមោទនី